happy birthday, Owen. ជុំមើលមកបងជួយវាជិះពឹងវាជិះបងចេះតែភេណាប្រុសស្អាតណាហេស្អាតស្អាតរឹកណាស់ស្រោចជាងស៊ីមរៀបណាយកទៅណាទៅ
Hukum kepada kita.